យើងចង់រៀនតែចង់ធ្វើការយកលុយតែចង់បានធ្វើសិស្សបកាតែចង់បាន credit ការងារល្អហើយធ្វើមិនទៅចឹងចាអញ្ចឹងនេះគឺជាសំណួរមួយដែលគ្នាយើងម្នាក់បានសួរមកខ្ញុំណាហើយខ្ញុំគិតថាវាគឺជាសំណួរល្អមួយអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកបន្តិចពីបទពិសោធន៍ខ្ញុំតែមុនពេលចូលដល់វីដេអូនេះខ្ញុំសូម highlight comment ពីវីដេអូមួយសិនចាមានគ្នាយើងម្នាក់ហើយក៏ជាមិត្តភក្តិខ្ញុំដែរគាត់បាន share វីដេអូតាក់ទងនឹងរឿងបែកផ្ទះហ្នឹងណាហើយគាត់បានសរសេរថាមិនដែលដឹងទេថាសាប៊ូកក់ក៏ត្រូវទិញដែរទូទៅក៏មិនវាអត់ចេះផលិតរបស់ស៊ីខ្លួនឯងអញ្ចឹងធ្លាប់តែបាក់មកពេញចា relatable អ្នកដែលនៅផ្ទះខ្លួនឯងដឹងហើយពេលដែលអត់អីស៊ីមានអារម្មណ៍មិនអូខេអញ្ចឹងចូលដល់វីដេអូយើងវិញអញ្ចឹងសូមដំណើររឿងខ្ញុំបន្តិចណាបើខ្ញុំផ្ទាល់ធ្លាប់រៀនពេលដែលនៅមហាវិទ្យាល័យហ្នឹងខ្ញុំរៀនពីសាលាប៉ុន្តែអត់ចាប់ផ្ដើមក្នុងពេលតែមួយទេអញ្ចឹងខ្ញុំចំណាយពេលប្រហែលជា6ឆ្នាំទើបអាចបញ្ចប់ទាំងពីរសាលាហ្នឹងបានហើយក្នុងរយៈពេល6ឆ្នាំហ្នឹងគឺខ្ញុំតែងតែមានការងារក្រៅម៉ោងធ្វើរហូតដំបូងធ្វើការជាគ្រូបង្រៀនក្រៅម៉ោងអាចនឹងពី1ម៉ោងពេលខ្លះអាចឡើងដល់3ម៉ោងទៀតកាលហ្នឹងហើយក្រោយមកឆ្នាំក្រោយៗមកគឺខ្ញុំធ្វើការឯករាជ្យ freelance ណា freelance ក្នុងការបកប្រែភាសាអង់គ្លេសទៅភាសាខ្មែរហើយអញ្ចឹងពេលហ្នឹងគឺធ្វើការអត់មានពេលទៀងទេពេលខ្លះអាចនឹង7 8ម៉ោងពេលខ្លះអាចនឹងអត់មានហើយសួរថាមិនបងធ្វើអញ្ចឹងបានខ្ញុំគិតថាការហ្នឹងដោយសារយើងក្មេងដែរដឹងយើងមានកម្លាំងកំហែងណាឥឡូវយើងចុកខ្នងចុកចកេះអញ្ចឹងណាតែនៅពេលដែលខ្ញុំគិតឡើងវិញទៅងាកក្រោយមើលឡើងវិញទៅគឺខ្ញុំឃើញថាបន្ថែមពីលើហ្នឹងគឺមានខ្លះទៀតមានទម្លាប់ហើយនៅសកម្មភាពខ្លះដែលខ្ញុំគិតថាបានជួយខ្ញុំច្រើនមែនទែនក្នុងការអាចសម្រេចបានជោគជ័យនៅក្នុងគ្រប់រឿងដែលខ្ញុំបានលើកមកមិញហ្នឹងចាអញ្ចឹងសកម្មភាពទី1ហ្នឹងគឺដាក់អាទិភាពឲ្យនឹងគោលដៅសម្រាប់ខ្លួនយើងមនុស្សយើងមិនថាអ្នកមានអ្នកក្រអ្នកជោគជ័យឬក៏អ្នកបរាជ័យទេគឺយើងមានពេល24ម៉ោងក្នុងមួយថ្ងៃដូចគ្នាហើយចាំបានទេការដែលខ្ញុំនៅក្នុងវីដេអូមុនអាចទៅមើលបានដែលខ្ញុំនិយាយអំពីទ្រឹស្ដីសសរណាបានន័យថានៅក្នុងជីវិតយើងគឺយើងមានផ្នែកជាច្រើនដូចជាទំនាក់ទំនងមិត្តភក្តិគ្រួសារការងារការសិក្សាសុខភាពខ្លួនសុខភាពផ្ទាល់ខ្លួនអីអញ្ចឹងណាអញ្ចឹងនៅក្នុងសសរទាំងអស់ហ្នឹងបើសិនបើយើងចង់ធ្វើឲ្យវាល្អទាំងអស់ឥតខ្ចោះទាំងអស់ណាក្នុងបទពិសោធន៍ខ្ញុំគឺខ្ញុំធ្វើអត់បានទេនិយាយតាមត្រង់មកចាអញ្ចឹងអ្វីដែលខ្ញុំបានរកឃើញនៅក្នុងជីវិតខ្ញុំគឺតាមវដ្តនៃជីវិតរបស់យើងគឺយើងឲ្យតម្លៃលើសសរខុសៗគ្នាអញ្ចឹងឧទាហរណ៍ពេលខ្ញុំនៅរៀនខ្ញុំឲ្យតម្លៃច្រើនលើការងារលើការសិក្សារបស់ខ្ញុំលើមិត្តភាពហើយនឹងលើការដាក់ exchange program ទៅស្រុកក្រៅហើយនឹងការរុករកយល់ដឹងពីខ្លួនឯងនិងយល់ដឹងពីប្រទេសយើងនឹងយល់ដឹងពីពិភពលោកឲ្យបានច្រើនជាងមុនពេលនិយាយអញ្ចឹងទៅគេថាអូអញ្ចឹងយើងអត់ឲ្យតម្លៃគ្រួសារយើងទេខ្ញុំគិតថាយើងត្រូវតែស្មោះត្រង់នឹងខ្លួនឯងណាវេលាយើងមានតែប៉ុណ្្នឹងយើងចង់បានប៉ុណ្នេះដើម្បីអនាគតរបស់យើងអញ្ចឹងយើងត្រូវតែឲ្យអាទិភាពលើ2 3ចំណុចហើយសសរផ្សេងយើងនៅតែធ្វើប៉ុន្តែគ្រាន់តែយើងអត់ឲ្យអាទិភាពវានៅពេលនេះចានៅពេលដែលយើងឲ្យអាទិភាពហើយយើងត្រូវដាក់គោលដៅសម្រាប់អាទិភាពមួយនឹងឧទាហរណ៍ថាយើងចង់ខ្លាចជាសិស្សល្អប៉ុន្តែសិស្សល្អនឹងមានន័យថាម៉េចព្រោះបើយើងអត់ដាក់គោលដៅច្បាស់លាស់ទេពេលខ្លះយើងមកដល់កន្លែងហ្នឹងយើងបែរជាអត់ដឹងថាខ្លួនឯងបានទទួលជោគជ័យទេចឹងឧទាហរណ៍ថាយើងចង់ឲ្យការសិក្សារបស់យើងបានល្អបានន័យថាយើងទៅរៀនអត់មានប័ណ្ណអវត្តមានទេហើយយើងធ្វើ assignment យើងធ្វើ presentation យើងធ្វើអីគឺបានយ៉ាងហោចណាស់ក៏ពិន្ទុ80សោះហើយនឹងមួយទៀតហ្នឹងអាចនឹងបានន័យថាបន្ថែមពីលើការរៀន3ទៅ6ម៉ោងអីតាមកាលវិភាគយើងចំណាយពេល2ម៉ោងក្នុងមួយថ្ងៃដើម្បីស្វ័យសិក្សាដើម្បីរៀនទុកមុនពិភាក្សាខ្លួនឯងទៅកាន់ម៉ោងក្រោយអញ្ចឹងទៅអញ្ចឹងចំណុចទី2គឺយើងរៀនគ្រប់គ្រងពេលវេលាដែលយើងមានហើយតាមពិតការគ្រប់គ្រងពេលវេលាវាមានយុទ្ធសាស្ត្រវាមានវិធីសាស្ត្រច្រើនមែនតើគេបានធ្វើការសិក្សាស្រាវជ្រាវហើយមានសភៅជាច្រើនខ្ញុំគិតថាបើសិនជាចង់និយាយគឺយើងអាចនិយាយជាវីដេអូមួយដាច់ដោយឡែកបានតែគ្រាន់តែកន្លែងនេះខ្ញុំចង់លើកទឹកចិត្តឲ្យគ្នាយើងដែលចង់ឲ្យយើងប្រើប្រាស់ពេលវេលាបានល្អគឺរៀនគ្រប់គ្រងពេលវេលាយើងរៀនគ្រប់គ្រងពេលវេលាយើងបានន័យថាគ្រប់នាទីដែលយើងចំណាយណាក្នុងមួយថ្ងៃហ្នឹងគឺសុទ្ធតែទៅលើសកម្មភាពដែលអាចជួយឲ្យយើងហ្នឹងទៅដល់គោលដៅរបស់យើងបានទោះបីជាតិចឬក៏ច្រើនក៏ដោយចាអញ្ចឹងដូចថាពេលដែលយើងនៅរៀនយើងមានកាលវិភាគពីសាលាហើយយើងធ្វើការក៏យើងតែងតែមានកាលវិភាគពីមេរបស់យើងពីកន្លែងធ្វើការរបស់យើងដែរតែបន្ថែមពីលើហ្នឹងយុទ្ធសាស្ត្រមួយដែលខ្ញុំប្រើហ្នឹងគឺខ្ញុំមានកាលវិភាគជីវិតរបស់ខ្ញុំហ្មងអញ្ចឹងដូចថាថ្ងៃច័ន្ទដល់ថ្ងៃសុក្រដែលជាថ្ងៃធ្វើការឬថ្ងៃរៀនហ្នឹងពីព្រឹករហូតដល់យប់តើខ្ញុំបែងចែកពេលវេលា1ម៉ោងលើឲ្យគេខ្លះ
បន្ថែមពីលើការសិក្សាហើយនឹងការងាររបស់ខ្ញុំហ្នឹងចាអញ្ចឹងការដែលយើងដាក់កាលវិភាគហ្នឹងមិនមែនប្រកាសថាយើងត្រូវធ្វើតាមវា 100% ទេទោះបីជាការវិភាគសាលាក៏យើងនៅទៅរៀនយឺតត្រូវអត់អញ្ចឹងបើសម្រាប់ខ្ញុំវិញឲ្យតែខ្ញុំធ្វើតាមវាបាន 60-70% គឺខ្ញុំសប្បាយចិត្តហើយបានន័យថា60% 70% ពេលយើងបូកទៅមួយឆ្នាំទល់មួយឆ្នាំយើងនឹងឃើញលទ្ធផលច្រើនហើយចាអញ្ចឹងហើយចំណុចទី3គឺប្រុងប្រយ័ត្នតិចចំពោះរឿងកំសាន្តឥឡូវហ្នឹងហ៊ានបើកទូរស័ព្ទមកហើយបើក screen time មើលអ្នកបានចំណាយពេលលើទូរស័ព្ទថ្ងៃហ្នឹងអស់ប្រហែលហើយអញ្ចឹងឥឡូវជំរឿខ្ញុំបើករបស់ខ្ញុំណានឹងច្រឡំចូល hotspot screen time គឺខ្ញុំបានចំណាយពេលប្រហែលជា2ម៉ោងកន្លះក្នុងមួយថ្ងៃហ្នឹង daily average ប៉ុន្តែសម្រាប់ថ្ងៃនេះហ្មងគឺខ្ញុំចំណាយពេល1ម៉ោងកន្លះទៅលើទូរស័ព្ទខ្ញុំហើយឥឡូវតែម៉ោង1ទេចាអញ្ចឹងខ្ញុំជឿថាទាំងយើងទាំងគេណាឥឡូវហ្នឹងគឺយើងចង់មិនចង់គឺយើងត្រូវចំណាយពេលលើទូរស័ព្ទយើងពីព្រោះការសិក្សាការងារយើងអីគឺតាក់ទងគ្នាតាមទូរស័ព្ទច្រើនប៉ុន្តែគឺខ្ញុំនៅតែគិតថាមានមនុស្សជាច្រើនគាត់យកអានឹងជាលេសហើយគាត់តាមពិតគាត់ប្រើប្រាស់ទូរស័ព្ទហ្នឹងអាចនឹងថា6ម៉ោង1ម៉ោងលើការងារមានប្រយោជន៍5ម៉ោងលើថាមើលរឿងមើល drama ក្នុង Facebook ដែលគេឆ្លោះគ្នាអញ្ចឹងខ្ញុំចង់និយាយបន្តិចពេលដែលខ្ញុំនៅជាសិស្សណាពេលហ្នឹងគឺពីឆ្នាំ2014តិចដល់ឆ្នាំ2017គឺខ្ញុំអត់មានប្រើ smartphone ទេមិត្តភ័ក្ដិខ្ញុំគឺគាត់អាចជាផុសតាំងបានពីព្រោះពេលហ្នឹងទៅរៀនយួរ laptop ទៅហើយអត់មាន smartphone ទេប្រើទូរស័ព្ទ Nokia N71 មកពីពេលហ្នឹងគឺខ្ញុំបានសាក challenge ខ្លួនឯងអត់ប្រើ smartphone ស្រាប់ចូលចិត្តហ៎ហើយអញ្ចឹងឈប់ប្រើបណ្ដោយប៉ុន្តែក្នុងពេលហ្នឹងមិនមែនថាខ្ញុំអត់មាន responsibility អត់មានតួនាទីទំនួលខុសត្រូវអីទេខ្ញុំរៀនពីសាលាខ្ញុំធ្វើការ volunteer ខ្ញុំធ្វើការ part time ជា freelance ដែលនិយាយគ្នាតាមអ៊ីនធឺណិតអ្នកទាំងអស់គ្នាហើយផ្ញើ file ផ្ញើអីតាមអ៊ីនធឺណិតអីចឹងទៅចាប៉ុន្តែពេលហ្នឹងគឺដោយសារខ្ញុំអត់ត្រូវការចំណាយពេលលើ Instagram លើ Facebook លើអីច្រើនទោះបីក្នុងកុំព្យូទ័រខ្ញុំក៏ខ្ញុំលេង Facebook បានតែ10នាទីដែរការនឹងក្នុងមួយថ្ងៃអញ្ចឹងពេលហ្នឹងគឺខ្ញុំមានពេលជាច្រើនដែលអាចយកទៅធ្វើអីផ្សេងហ្នឹងចាអញ្ចឹងការដែលយើងចំណាយពេលលើបណ្ដាញសង្គមណាទី1ហ្នឹងវាស៊ីពេលដែលយើងចុចវាហ្នឹងអាហ្នឹងស៊ីពេលមួយហើយអាចនឹងអ្នកខ្លះ5 6ម៉ោង7 8ម៉ោងអញ្ចឹងទៅតែទី2ហ្នឹងណាទោះបីយើងឈប់ចុចវាក៏ដោយអារឿងដែលយើងបានឃើញនៅក្នុងទូរស័ព្ទយើងហ្នឹងវាជាប់នៅក្នុងខួរក្បាលយើងទៀតធ្វើឲ្យយើងអាចនឹងពិបាកក្នុងការផ្ចង់អារម្មណ៍ក្នុងការរៀនឬក៏ក្នុងការធ្វើការរបស់យើងហត់ហើយបាត់ហើយអញ្ចឹងយើងអត់មានអារម្មណ៍រៀនឬក៏អារម្មណ៍ធ្វើការចាអញ្ចឹងអាហ្នឹងគឺអ្វីដែលខ្ញុំបានសង្កេតឃើញពេលដែលខ្ញុំអត់ប្រើទូរស័ព្ទសោះហើយនឹងពេលដែលខ្ញុំប្រើទូរស័ព្ទហើយខ្ញុំគិតថាមិនមែនថាខ្ញុំលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាអត់ប្រើទេតែគិតឡើងវិញក្នុងការប្រើប្រាស់របស់យើងហើយអាហ្នឹងមិនមែនសម្រាប់តែបណ្ដាញសង្គមទេយើងមើលឡើងវិញថារាល់ថ្ងៃហ្នឹងនាំគ្នាថាអត់មានពេលធ្វើ assignment តើយើងចំណាយពេលប្រហែលលើ Netflix យើងចំណាយពេលប្រហែលបាញ់ game យើងចំណាយពេលប្រហែលstock story ក្រាស់របស់យើងទាំងដែលគេអត់ reply យើងយល់អត់ចាអញ្ចឹងត្រូវបឹកហាត់ខ្លួនឯងថាឥឡូវខ្ញុំមានអតិភិបខ្ញុំមានគោលដៅរបស់ខ្ញុំអញ្ចឹងបើសិនបើលេង game ឬក៏មើល Netflix ឬក៏លេងបណ្ដាញសង្គមតាមដានរឿងគេហ្នឹងវាអត់ជួយឲ្យខ្ញុំល្អជាងមុននៅក្នុងគោលដៅហ្នឹងទេបន្ថយវាចោលលើបន្ថយវាចោលហើយយកពេលហ្នឹងធ្វើ assignment 20នាទីបើអ្នកទាំងអស់គ្នាចាប់ផ្ដើមធ្វើ assignment ណាធ្វើឲ្យពាក់កណ្ដាលហើយនិយាយតាមត្រង់មក20នាទីបើអ្នកទាំងអស់គ្នាយកទៅធ្វើការងារដែលមេដាក់ឲ្យអាចនឹងធ្វើឲ្យ1/3ហើយចាអញ្ចឹងចូលដល់ចំណុចទី4គឺយើងរៀនផ្ចង់អារម្មណ៍មនុស្សសម័យឥឡូវចូលចិត្ត multitask បានន័យថាធ្វើរឿង2ឬ3ក្នុងពេលតែមួយឧទាហរណ៍ថាញ៉ាំបាយបដាអង្គុយមើល Facebook បដាគាត់ទៅដើរលេងមួយមិត្តភ័ក្តិប៉ុន្តែវិចការងារទៅធ្វើដែរយើងប្រហែលជាចង់ multitask ហ្នឹងដោយសារយើងគិតថាវាចំណេញពេលព្រោះយើងអាចធ្វើរឿង2ក្នុងពេលតែមួយតែអ្នកទាំងអស់គ្នាមានតែចាប់អារម្មណ៍មកថាធ្វើអញ្ចឹងតែងតែមានកំហុសច្រើនជាងមុនយើងស្ដាប់គេមែនតែយើងស្ដាប់អត់ចូលទាំងអស់ទេអញ្ចឹងគណិតដែលចូលមកហ្នឹងត្រូវសុំឲ្យគេនិយាយម្ដងទៀតឬក៏ការងារដែលយើងវិចយកទៅធ្វើពេល trip ហ្នឹងសួរថាបើសិនជាយើងអង្គុយធ្វើហ្មងហើយអស់តែ5ម៉ោងទេតែយើងវិចយកទៅហ្នឹង3ម៉ោង3ថ្ងៃធ្វើអត់ទាន់ហើយផងអាហ្នឹងគឺបទពិសោធន៍ខ្ញុំផ្ទាល់ហើយការស្រាវជ្រាវវិទ្យាសាស្ត្រក៏រកឃើញដែរថាពេលដែលយើង multitask បានន័យថាមិនមែនខួរក្បាលយើងគាត់ធ្វើរឿង2ក្នុងពេលតែមួយទេយើងមិនមែនកុំព្យូទ័រទៅធ្វើអាហ្នឹងបានពេលដែលយើង multitask ខួរក្បាលយើងគឺ switch បានន័យថាយើងធ្វើទី1អញ្ចឹងស្រាប់យើងមកធ្វើទី2អញ្ចឹងគាត់ switch មកខាងនេះហើយ plan ទៅយើង switch មកខាងនេះវិញ switch ទៅ switch មកបានថាបដូរទៅបដូរមកណាអញ្ចឹងនៅពេលដែលបដូរអញ្ចឹងធ្វើឲ្យខួរក្បាលយើងអត់
ត់ស៊ាំនឹងរឿងហ្នឹងអាចនឹងបង្កើតឲ្យមានកំហុសឆ្គងច្រើនហើយនឹងយើងអត់សូវទទួលបានគុណប្រយោជន៍ឬក៏ចំណេះដឹងពីរឿងហ្នឹងអញ្ចឹងតាមពិតរឿង monotasking ឬក៏រឿងដែលថាផ្ដោតអារម្មណ៍ធ្វើលើរឿងអីតែមួយហ្នឹងវាមានអត្ថន័យច្រើនជាងនឹងទៀតដែលយើងអាចធ្វើវីដេអូលើនឹងមួយបានតែគ្រាន់តែសង្ខេបមកវិញខ្ញុំលើកទឹកចិត្តឲ្យអ្នកដែលគាត់ចង់រៀនផងចង់ធ្វើការផងរៀនក្នុងការ monotask បានន័យថាពេលដែលយើងធ្វើអីមួយគឺយើងផ្ដោតអារម្មណ៍លើតែហ្នឹងឯងបើយើងពងអានសភៅយើងអានតែសភៅហ្នឹងឯងយើងអត់ reply មេយើងថាបើយើងរៀនយើងពងរៀនយើងអត់ធ្វើការតែបើយើងធ្វើការយើងធ្វើការយើងកុំគិតម៉ោងរៀនចាអញ្ចឹងនៅពេលដែលយើងផ្ដោតអារម្មណ៍លើរឿងដែលយើងធ្វើតែមួយអញ្ចឹងណាគុណភាពគឺវាឡើងតាមហ្នឹងហើយនៅពេលដែលគុណភាពនៃការរៀនរបស់យើងល្អចុងក្រោយក៏ជាយើងបានលេខល្អហើយបើគុណភាពនៃការងារយើងពីមួយ task ទៅមួយ task ល្អចុងក្រោយយើងក៏ជាបានការសរសើរពីមេយើងធ្វើការងារបានល្អហើយចាអញ្ចឹងប៉ុណ្្នឹងឯងនិយាយម្នាក់ឯងឡើងក្តៅមុខគ្នាដោយសារចូលចិត្តប្រធានបទនឹងពេកចាអញ្ចឹងរំលឹកម្ដងទៀតនេះគ្រាន់តែជាបទពិសោធន៍ខ្ញុំផ្ទាល់ដែលចេញពីការស្រាវជ្រាវនិងការអនុវត្តផ្ទាល់របស់ខ្ញុំហើយខ្ញុំជឿថាមានអ្នកដែលគាត់មានគំនិតវិធីសាស្ត្រហើយនឹងយុទ្ធសាស្ត្រជាច្រើនទៀតដែលប្រហែលជាល្អជាងហ្នឹងណាអញ្ចឹងការចែករំលែកនេះមិនមែនជាចម្លើយដែលអាចដោះស្រាយគ្រប់បញ្ហាបានទេគឺគ្រាន់ជាអាចនឹងថាបច្ច័យគំនិតតិចតួចមែនតើ inspiration ណាសម្រាប់អ្នកដែលគាត់សួរក៏ដូចជាបងប្អូនដែលមើលវីដេអូនឹងទាំងអស់គ្នាដើម្បីអាចយកទៅគិតបន្ថែមយកទៅស្រាវជ្រាវបន្ថែមហើយនឹងផ្លាស់ប្ដូរមិនឲ្យត្រូវជាមួយនឹងស្ថានភាពយើងម្នាក់ដែលយើងខុសគ្នាចាអញ្ចឹងចុះអ្នកទាំងអស់គ្នាវិញតើអ្នកទាំងអស់គ្នាមានយុទ្ធសាស្ត្រអ្វីដែលមានប្រសិទ្ធភាពក្នុងការបែងចែកពេលវេលាគ្រប់គ្រងពេលវេលាបានល្អកុំភ្លេច comment ខាងក្រោមឬក៏ share ឬក៏អីចឹងទៅអាចឲ្យយើងចែកម្លែកបទពិសោធន៍គ្នាណ៎ចឹងទៅយើងល្អទាំងអស់គ្នាកុំឲ្យខ្ញុំនិយាយម្នាក់ឯងហត់ចាវីដេអូយើងបានមកដល់ទីបញ្ចប់នៅពេលនេះហើយអញ្ចឹងកុំភ្លេច like comment share វីដេអូនេះដើម្បីឲ្យខ្ញុំអាច reach ទៅមនុស្សហិតតែច្រើនតែល្អអរគុណច្រើនមែនតើហើយបើសិនបើអ្នកទាំងអស់គ្នាចាប់អារម្មណ៍លើការអានសៀវភៅនិងការអភិវឌ្ឍខ្លួនកុំភ្លេច like subscribe follow page ឬក៏ channel មួយនេះចេញអានអរគុណច្រើនអរគុណ